បាទជំរាបសួរបងប្អូនទាំងអស់គ្នាហើយថ្ងៃទី28ហើយម្សិលមិញគឺយើងចូលបានទាំង2លេខទាំង3លេខពុកម៉ែបងប្អូនទាំងគ្នាបើតែបានធ្វើវីដេអូអាចจะតាមដានបានហើយនៅក្នុងថ្ងៃទី28នេះខ្ញុំបញ្ជាក់មានសេវា VIP ទី1និង VIP ទី2បងប្អូនទាំងគ្នាណា VIP ទី1និង VIP ទី2ត្រៀមយកហេងហេងទាំងអស់គ្នាហើយសម្រាប់បងបងអ្នកដែលគាត់នៅសុំគាត់ថាសុំចុងខែគាត់សុំឲ្យបញ្ចុះតម្លៃខ្ញុំនឹងបញ្ចុះតម្លៃជូនបងប្អូនទាំងអស់គ្នាណានឹងបញ្ចុះតម្លៃជូនបងប្អូនទាំងអស់គ្នាបន្តទៀតចុះច្រើនដែរបងប្អូនទាំងអស់គ្នាអាច chat សាកសួរព័ត៌មានបានហើយសម្រាប់បងបងដែលគាត់ថ្មីថ្មីអាចចូលបានព្រោះមួយថ្ងៃមុនគឺខ្ញុំបិទប៉ុន្តែខ្ញុំបើកមួយថ្ងៃបងប្អូនទាំងគ្នាណាខ្ញុំបើកថ្ងៃនេះមួយថ្ងៃហើយសម្រាប់3លេខគឺខ្ញុំអត់តន់ឲ្យដូរប៉ុស្តិ៍ទេគឺលេខគឺនៅតែភាគរយមកប៉ុស្តិ៍ B ដដែលបងប្អូនទាំងគ្នាណាអាចបុកប៉ុស្តិ៍ B ដដែលជូនពរឲ្យពុកម៉ែបងប្អូនទាំងគ្នាហេងហេងកើបលុយនៅក្នុងម៉ោង4:30នាទីហើយម្សិលមិញគឺយើងបានចូលហើយទាំងលេខតូចទាំងលេខធំអញ្ចឹងសង្ឃឹមថ្ងៃទី28នេះយើងចូលបន្តទៀតព្រោះខ្ញុំបញ្ជាក់ថាលេខនៅក្នុងដើមខែចុងខែហ្នឹងគឺលេខល្អណាអញ្ចឹងអាចចុះឈ្មោះបងសេវាចូលលេខបានបញ្ជាក់គឺអត់មានលក់ទេមកតែគ្នាណាជូនពរហែងហែងបកបាន100%ថ្ងៃនេះ។